ជំរាបសួរបងប្អូនបាទស្វាគមន៍មកកាន់វីដេអូថ្មីទៀតហើយបាទហើយថ្ងៃនេះដែរជាងស្រកស្រែបានទិញ oppo A5s មួយពីអ្នកដើរទិញទូរស័ព្ទខូចបាទ oppo A5s នេះបាទទិញពីអេតចាយទេតែមិនដឹងថានៅបើចេញនៅប្រើកើនឹងអត់ទេបងប្អូនបាទអញ្ចឹងថ្ងៃនេះដែរយើងមកចាប់ផ្ដើមមកដោះមើលវាតើវាអាចនៅប្រើការកើឬអត់ហើយបើម៉ាស៊ីនវានៅដែរយើងនឹងរៀបចំវាមកស្អាតថ្មីឲ្យខ្ចីញញដូចដើមវិញបាទអញ្ចឹងកុំឲ្យខាត់ពេលយូរមកទស្សនាការរៀប A5s ដែលទិញពីអេតចាយយ៉ាងកញ្ចាស់នេះឲ្យស្អាតដូចដើមវិញ Let's go